និយាយពីរឿងប្រគុណចាស់ព្រះអង្គគ្រូព្រះធម្មកតិកាចារ្យលោកលើកសួរញាតិញោមថារាល់បុណ្យទាំងអស់គឺអត់ដែលមានបុណ្យធ្លាក់នរកទេអញ្ចឹងហ៎ញោមហ៎អត់ដែលមានបុណ្យធ្លាក់នរកទេញោមហ៎មានបុណ្យធ្លាក់នរកហ៎អឺពាក្យថាបុណ្យមួយម៉ាត់ក្នុងខណៈខណៈចិត្តដែលយើងធ្វើបុណ្យហ្នឹងគឺអត់ធ្លាក់នរកទេដែលត្រង់ព្រះអង្គចង់បញ្ជាក់ហ្នឹងទោះបីជាយើងនិយាយថាទៅវត្តតកាយហើយចិត្តនិយាយដើមគេអេចអូចនៅក្រោយនឹងជាមួយគ្នាក៏ដោយក្នុងខណៈហ្នឹងអាខណៈដែលគាត់យកនាំកាយមកដល់វត្តពីផ្ទះមកដល់វត្តមិនទាន់ជួបគ្នានិយាយដើមគេព្រោះចេញពីផ្ទះមកមកតែឯងមួយប្តីហ្នឹងអញ្ចឹងនិយាយដើមអ្នកណាអញ្ចឹងដល់មកដល់វត្តមានគ្នាបានវានឹកឃើញរឿងនិយាយដើមមិនអញ្ចឹងណាវាត្រូវរឿងប៉ុន្តែខណៈចិត្តដែលមុនមកដល់វត្តនេះដែលនាំកាយមកដល់វត្តអាខណៈចិត្តចេញពីផ្ទះមកនាំកាយមកដល់វត្តហ្នឹងមកគោលបំណងនិយាយដើមគេឬមកដោយសេចក្តីជ្រះថ្លាជ្រះថ្លាអញ្ចឹងអាខណៈចិត្តដែលមកធ្វើបុណ្យជ្រះថ្លាហ្នឹងអាហ្នឹងបុណ្យដល់មកដល់ក្នុងពហិនេះអាហ្នឹងដែលអាត្មាតែងបញ្ជាក់ថាបុណ្យអត់មាននៅក្នុងពហិទេណាអត់មាននៅក្នុងវត្តទេគ្រប់កន្លែងទាំងអស់គឺកើតបុណ្យទាំងអស់ហើយអាបាបនោះក៏កើតគ្រប់កន្លែងដែរមកដល់មុខព្រះហ្នឹងក៏អាចកើតបាបដែរហ្នឹងហើយមិនមែនថាអូឲ្យតែមកដល់វត្តស្លៀកពាក់ស្រក្រងស្បង់ចពដោយអាត្មាដឹងអាកើតបុណ្យដឹងអាឡើងឋានសួគ៌អត់ទេប្រសងធ្លាក់នរកជ្រៅញាតិញោមទៀតហ្នឹងហើយតែផ្្លាត់តិចធ្លាក់ធ្ងន់ជាងញាតិញោមទៀតបងហ្នឹងហើយណាអញ្ចឹងដល់មកដល់វត្តទៅអាគណៈចិត្តដែលជ្រះថ្លាពីផ្ទះមកវាបាត់វាត្រូវរឿងជួមចំគ្នាអ្នកនិយាយដូចគ្នានោះគេលើកមកបន្តិចមកត្រូវរឿងដាក់ថែមមួយគេហ្នឹងទៅអាគណៈចិត្តបាបហ្នឹងរឿងផ្សេងមិនមែនថាអូយដល់ពេលយើងនៅក្បែរហ្នឹងយើងថាចុះយាយហ្នឹងមកធ្វើបុណ្យអីអូយនិយាយដើមគេអញមកធ្វើបុណ្យអញ្ចឹងគ្មានបានបុណ្យទេដឹងតែធ្លាក់នរកហ្នឹងមិនមែនទេខណៈចិត្តផ្សេងគ្នាខណៈចិត្តកើតបាបកើតអកុសលផ្សេងខណៈចិត្តកើតបុណ្យកើតកុសលផ្សេងព្រោះខណៈចិត្តដែលយើងកើតកុសលអកុសលអត់អាចកើតព្រមគ្នាញោមចិត្តរបស់យើងនោះគឺផ្លាស់ប្ដូរអត់អាចកើតព្រមគ្នាតែមួយទេបាទហ្នឹងគ្រាន់តែវាផ្លាស់ប្ដូរមុនក្រោយជាមួយគ្នាតែប៉ុណ្្នឹងណាកុសលអកុសលហ្នឹងអញ្ចឹងវាចែកដាច់ពីគ្នាអញ្ចឹងបានព្រះអង្គបញ្ជាក់មិញញាតិញោមខៃលោថាចំមានអ្នកខ្លះមកធ្វើបុណ្យនិយាយដើមគេអ្នកខ្លះហ្នឹងហើយមកយកកធនវត្តទៅវិញអត់យកមកសងលោកវិញហ្នឹងអ្នកខ្លះទៀតមកដូរស្បែកជើងថ្មីគេទៅវិញហ្នឹងហើយចុះអាហ្នឹងមិនបុណ្យធ្លាក់នរកទេថាខណៈចិត្តវាផ្សេងគ្នាពាក្យថាបុណ្យមួយម៉ាត់គឺអត់ដែលចេះធ្លាក់នរកទេណាញោមស្ដាប់ឡើងហ្នឹងឲ្យតន់ហើយអាត្មាចាប់ពាក្យព្រះអង្គមួយទៀតបានជាមេរៀនជីវិតសម្រាប់ញាតិញោមល្អណាស់ចំណុចមួយដែលព្រះអង្គប្រាប់ថាសតិនឹងវាជាខ្សែសីមាសម្រាប់ចងកាយទ្វាវិជ័យទ្វាមโนទ្វាអាទ្វាទាំង3របស់យើងនេះដែលកើតកុសលកើតអកុសលហ្នឹងខ្សែសីមាដ៏រឹងមាំណាព្រះអង្គសម្ដែងនឹងសតិជាខ្សែដ៏រឹងមាំសម្រាប់ចងកាយវិចារចិត្តអញ្ចឹងមកបដូរពីពាក្យហ្នឹងមកវិញមកមកមកបង្វែរជាមេរៀនជីវិតសម្រាប់ញាតិញោមអ្នកមកបញ្ចុះសីមានេះព្រោះរឿងសីមាហ្នឹងមានរឿងមង្គលភ្ញាក់ផ្អើលច្រើនសម្រាប់ខ្មែរយើងណាអឺបង្វែរមកថាខ្សែសីមានេះអត់មានប្រសងសោតយ៉ាងម៉េចក៏ដោយព្រះអង្គមកសោតគ្រប់ទិសក៏ដោយក៏អត់ចងកាយវាចាចិត្តយើងកុំឲ្យធ្លាក់នរកបានដែរមានតែសតិទេដែលអាចចងកាយវាចាចិត្តរបស់យើងនាំយើងកុំឲ្យធ្លាក់នរកទៅកាន់ទីល្អបានតោះនេះយ៉ាងញោមមិនខ្សែសីមាទាំងនេះព្រោះចឹងស្អែកឡើងគឺចប់ប្រសងសោតទៅកុំដដើមនេះព្រះអង្គកាត់ឲ្យអ្នកណាបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំជន់គ្នាណាញោមណាបងព្រោះព្រះអង្គបញ្ជាក់មិញច្បាស់ថាសតិនឹងជាខ្សែចងកាយវិចារចិត្តរបស់យើងណាដោយល្អទៅបានឲ្យចម្រើនកុសលទៅបានអកុសលទៅបានគឺបាត់សតិចម្រើនសតិគឺនៅលើសតិទាំងអស់អញ្ចឹងកាលណាសតិយើងរឹងមាំហើយយើងចម្រើនធម៌ជាកុសលវាកើតសុខហើយកើតទុក្ខ ជាកុសលកើត កើតសុខបងអញ្ចឹងសុខហ្នឹងអត់មាននៅលើខ្សែសីមាទេនៅលើសតិយើងទេមែនទេញាតិញោមហ្នឹងហើយអញ្ចឹងកុំដដើមគ្នាណាខ្សែសីមាស្អែកខាន់ស្អែកហ្នឹងពេលកាត់ហើយកុំដដើមគ្នាហើយដដើមគ្នាហ្នឹងញោមហើយដដើមជន់ទាំងលោកទៀតនោះព្រោះអាត្មានៅជាមួយសម្ដេចកាលពីសម្ដេចនៅកម្លាំងអាត្មាពិធីកដើរតាមលោកអញ្ចឹងហើយនិយាយបាលមេក្រូនោះញោមហ៎ញាតិញោមហើយព្រះអង្គត្រៀមសម្ដេចត្រៀមណាកាត់ខ្សែសីមាឡើកាត់ភងអញ្ចឹងទៅយកពីជន់ទាំងលោកហ្នឹងអីបងហ្នឹងអាដដើមនេះហើយដល់យូរយូរទៅអាត្មាមានបទពិសោធន៍ឲ្យទៅដល់អាវៈដែលត្រូវចិត្តតែកាត់ខ្សែហ្នឹងមកដើរចេញក្រៅវាបាត់ហើយទុកឲ្យលោកផ្សេងតែនិយាយម្ដងនិយាយនិយាយទៅបងហើយលោកមកនោះនិយាយគេជន់លោកដល់ធ្លាក់ស្បង់ញោមចុះអឺស្បង់លោកមានមានមានអីណាញោមអត់អង្គខ្លះអត់មានចងខ្សែអត់តខត់ទេអាត្មាអត់ដែរចងទេទាញញុកទាញញុកហ្មងហ្នឹងហើយហើយចឹងទាញបន្តិចទៅលោកអស់ហើយអត់មានខោជើងវែងជើងខ្លីទេញោមហ្នឹងហើយតែផុតហើយចប់ចប់រឿងហ្មងបងនឹងចប់រឿងណាហើយជំនាន់ហ្នឹងញោមបើសិនមាន Facebook ដូចឥឡូវផងងាប់ហើយដេចគុណហ្នឹងមិនបាច់ទេ ហ្នឹងហើយអាត្មាក៏នឹកឃើញក្នុងចិត្តថាអូណោះអឺបានរឿងមកទេសនាទៀតណាបានរឿងហ្នឹងមកទេសនាទៀតនឹកឃើញថាហើយញោមមើលចិត្ត20ឆ្នាំបាននៅឲ្យយកមកទេសកើតហ្នឹងណានៅនឹកឃើញអាត្មានៅនឹកក្នុងចិត្តថាញោមហើយញោមចកខ្សែសីមាហ្នឹងញោមគិតថាប្រកែគិតថាស័ក្តិសិទ្ធិដោយសារប្រសងលោកសោតមកពីគ្រប់ទិសលោកមកសោតមានទាំងស្ដេចសង្ឃទាំងអីមកមកបញ្ជាន់តារាងមកសោតហ្នឹងដកនិមិត្តសីមាចាស់បង្កើតចងនិមិត្តសីមាថ្មីប្រសងមកគ្រប់ទិសដើម្បីសោតទាំងអស់គិតថាខ្សែហ្នឹងជាខ្សែមង្គលខ្សែសរីសួស្តីគឺខ្លាំងដោយសារប្រសងមកសោតហើយចុះអាខ្សែទៅជាប់ខ្លួនប្រសងនេះមិនមិននាំគ្នាដដើមអាត្មានឹកឃើញអញ្ចឹងអាខ្សែជាប់ខ្លួនលោកនៅកណ្ដាលវាលមិនមិនដដើមតដដើមអាខ្សែនោះទៅទាញលោកឡើងនៅកណ្ដាលវាលនេះហ្នឹងហើយបាននឹកឃើញអូញោមអាញោមមង្គលភ្ញាក់ផ្អើលព្រោះអីចូលធម៌ព្រះអង្គសំដែងទៀតព្រោះបញ្ញាញោមខ្វះបញ្ញាតែកាលណាយើងពុទ្ធពុទ្ធព្រះអង្គសំដែងសិលសមាធិហើយស្អីនៅខាងចុងបញ្ញានៅខាងចុងសិលជាលំអបត់ដើមកាលណាយើងមានសិលអប់រំកាយវាចាយើងឲ្យមានរបៀបរៀបរយហើយព្រោះសិលនឹងជាវិន័យជាក្រិតជាក្រមសម្រាប់អប់រំកាយវាចាយើងឲ្យមានក្រិតក្រមរបៀបរៀបរយល្អហើយបានគេហៅថាសិលជាលំអបត់ដើមហ្នឹងកាលណាកាយវាចាចិត្តយើងមានរបៀបរៀបរយគឺឈ្មោះថាខ្លួនយើងមានលំអជាអភរណៈញោមសិលនឹងជាអភរណៈពពុទ្ធសំដែងណានៅលើសិរសារបស់យើងណាជាអភរណៈជាទឹកដ៏ត្រជាក់ជាទឹកអម្រឹតដ៏ត្រជាក់ណាសម្រាប់ហាត់ពុតលុតដំអប់រំកាយវាចាចិត្តរបស់យើងឲ្យមានរបៀបរៀបរយក្រិតក្រមល្អហើយបានយើងទៅចម្រើនសមាធិនឹងជាលំអបត់កណ្ដាលធ្វើឲ្យចិត្តរបស់យើងទៅជាឯកកតាចិត្តទៅជាឯកកតាអារម្មណ៍អារម្មណ៍តែមួយចិត្តតែមួយសតិរឹងមាំនៅក្នុងសមាធិញោមពេលដែលយើងអង្គុយសមាធិចិត្តយើងដែររាយមាយទៅរកអីទេអ្នកធ្លាប់សមាធិអត់ទេមូលអារម្មណ៍តែមួយចំពោះកម្មដ្ឋានដែលខ្លួនឯងចម្រើនបើចម្រើនអាណាបានឹកតែដង្ហើមចេញឯងចូលបើចម្រើនអាសុបនឹកតែអាសុបហ្នឹងបើចម្រើនកសិន10នឹកតែកសិន10បើចម្រើនអនុសតិ10យកអនុសតិណាមួយមកចម្រើននៅតែក្នុងអនុសតិ10បើចម្រើនព្រំវិហារ4នៅតែព្រំវិហារ4បើចម្រើនអរូប4នៅតែអរូប4បើចម្រើនសញ្ញា1នៅតែសញ្ញា1បើចម្រើនវប្បដ្ឋាន1នៅតែវប្បដ្ឋាន1ហ្នឹងគឺអារម្មណ៍វានៅតែជាមួយកម្មដ្ឋានហ្នឹងអត់បែកទេអាហ្នឹងដែលសតិរបស់យើងវារឹងមាំព្រោះអាស្រ័យសមាធិអញ្ចឹងពេលដែលសមាធិលំហៅថាលំអបត់កណ្ដាលហ្នឹងនៅពេលដែលធ្វើឲ្យចិត្តរបស់យើងរឹងមាំហើយចិត្តរបស់យើងមូលហើយទើបបញ្ញាវាកើតតាមក្រោយបើចិត្តយើងអត់មូលបញ្ញាអត់កើតទេញោមឧទាហរណ៍តែចិត្តរបស់យើងរាយមាយពេលឧទាហរណ៍ឥឡូវនិយាយថងងាយងាយកុំនិយាយពិបាកឲ្យញាតិញោមពិបាកយល់អាត្មាផ្ដាសាយហើយដល់ពេលប្រឹងនិយាយទៅដូចវាចង់កកនឹងបិទមកវិញប៉ុន្តែអត់អីទេដល់ណាឯងមិញនៅពេលដែលយើងចម្រើនសមាធិធ្វើឲ្យចិត្តរបស់យើងរឹងមាំហើយចិត្តរបស់យើងនឹងមូលតែមួយហើយទើបបញ្ញាវាកើតបញ្ញាវាកើតតែម៉េចឧទាហរណ៍តែនៅពេលដែលញោមខ្វះសមាធិពេលដែលយើងមានបញ្ហាអីមួយឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរណ៍ឬក៏ឆ្លោះគ្នាជាមួយប្តីឥឡូវថាគ្រោះថ្នាក់ចរាចរណ៍ចុះពេលដែលយើងគ្រោះថ្នាក់ចរាចរណ៍ភ្លាមណាទោះបីជាយើងអ្នកច្បាប់ក៏ដោយពេលភ្លាមហ្នឹងនឹកអត់ឃើញច្បាប់អីទាំងអស់វាវិលហ្មងណាញោមហ្នឹងទៅជាមនុស្សល្ងងក្នុងពេលហ្នឹងព្រោះអានឹកម៉ែនឹកឪនឹកនេះនឹកនោះសូម្បីតែខ្លួនឯងអ្នកច្បាប់ក៏ដោយធ្លាប់រៀនច្បាប់ចេះច្បាប់ក៏ដោយនៅពេលដែលមានបញ្ហាធ្ងន់ណាមួយកើតឡើងសម្រាប់ខ្លួនឯងគឺវែងអស់នឹកលែងឃើញអីចេញទាំងអស់កាន់អីសឹងតែធ្លាក់ទាំងអស់ហើយដោយសារអីខ្វះសមាធិចិត្តខ្វះសតិក្នុងការឃុំក្រងចិត្តខ្វះការទូមានចិត្តចិត្តវាអត់មូលវារត់វាភ័យរឿងនេះរឿងនោះគិតរឿងនេះរឿងនោះប្រសេកផ្សាយគ្រប់បែបយ៉ាងទាំងអស់ចិត្តខ្វះសមាធិតែនៅពេលដែលយើងអប់រំចិត្តបានល្អហើយនៅពេលដែលចិត្តរបស់យើងរឹងមាំហើយឧទាហរណ៍ថាមិនមានបញ្ហាអីសោះនៅស្ងៀមផ្លូវភ្នែកជាចំអណ្ដាតកាយចិត្តនេះអត់ប៉ះផ្ទប់ជាមួយរឿងអីទាំងអស់ពេលដែលនៅតនេតនេចិត្តរបស់យើងនឹកឃើញបញ្ញានោះវាទៅគំនឹកឃើញស្អីក៏ចេញដែរចិត្តរបស់យើងវាភ្លឺហ្មងស្ដាប់តនេះញោមហ្នឹងហើយអញ្ចឹងហៅថាចិត្តយើងពេលដែលយើងគិតអីមិនចេញមិនចម្រើនបញ្ញាចិត្តខ្វះសមាធិពេលដែលយើងមានសមាធិជាលំអបត់កណ្ដាលហើយបញ្ញាហ្នឹងគឺវាកើតនៅខាងចុងអញ្ចឹងពេលដែលយើងមានបញ្ញាយើងអាចកំណត់ដំណើរជីវិតរបស់យើងហើយវិបស្សនាបញ្ញានេះញោមពេលដែលយើងមានទុកមានបញ្ហាទុកផ្លូវចិត្តក៏ដោយទុករឿងអីក៏ដោយដែលអាចកាត់ផ្ដាច់សេចក្តីទុកនឹងទៅបានគឺវិបស្សនាបញ្ញាហ្នឹងគឺកាត់ផ្ដាច់រហូតចូលមកមេរៀនដែលព្រះអង្គសម្ដែងបាញ់មិញទៀតអាត្មាសឹងឲ្យងាកហ្នឹងបែបមិនបានលើកពីធខ្លួនឯងចង់លើកទេលើកតែជាពីមេរៀនដែលព្រះអង្គលើកមកហ្នឹងគឺល្អបំផុតណាដូចញាតិញោមទាំងអស់គ្នាយើងទៅកន្លែងពេលដែលយើងមានបញ្ហាផ្លូវចិត្តមកឃើញមានខ្មែរយើងច្រើនដែរនៅស៊ីអរ៉ុលក៏មានដែរនឹងញោមសំណាងអីក៏ធ្លាប់ទៅសាកកន្លែងគេនឹងដែរគាត់មកសាកសមាធិជាមួយអាត្មាហើយគាត់ទៅសាកកន្លែងគេទៀតកន្លែងចិនគេបង្រៀនលក្ខណៈដូចយូហ្គាអញ្ចឹងធ្វើម៉េចឲ្យផ្លូវចិត្តរបស់គាត់នឹងវាធូរ ដល់ទៅទៅគេជួយសម្រួលទៅសៃគេទៅនាំកន្លែងអាមានបន្ទប់ស្ពងមានកន្លែងទៅហាត់លើកដៃលើកជើងទៅទាញដៃទាញជើងឲ្យយើងទៅវាបានធូរតែផ្លូវកាយផ្លូវចិត្តហ្នឹងវាធូរដែរបើវាធូរមួយផ្លែតមួយផ្លែតចឹងចេញមកវិញអារឿងទាំងប្រហែលរត់ចូលវិញទាំងអស់ហ្នឹងអាហ្នឹងគឺដូចជាយើងអាហ្នឹងគេហៅខ្វះអីញ៉ឹងយំខ្វះវិបស្សនាបញ្ញាខ្វះវិបស្សនាបញ្ញាយើងអត់អាចកាត់ផ្ដាច់នៅសេចក្តីទុកផ្លូវចិត្តរបស់យើងបានទេរហូតទេគឺបានតែមួយផ្លែតមួយផ្លែតដោយព្រះអង្គបញ្ជាក់ខាងដើមចឹងដើម្បីឲ្យកាត់ផ្ដាច់បានឧទាហរណ៍យើងយល់ថាសាច់នៅក្នុងខ្លួនរបស់យើងសាច់នៅក្នុងខ្លួនរបស់យើងនឹងសាច់កន្លែងណាដែលយើងស្រឡាញ់ជាងគេឥឡូវថាបេះដូងប៉ិនបើដុកទ័រគេឆ្លោះឃើញថាបេះដូងនឹងវាត្រូវវិវត្តទៅជាមហារីកអាចបេះដូងមួយដុំហ្នឹងឬក៏ថ្លើមមួយដុំហ្នឹងបើយើងຕົកទៅគឺស្លាប់រាងកាយទាំងមូលបើសិនជាយើងកាត់ចេញអាចមានភាគរយរស់ចឹងញោមព្រមកាត់ចេញឬក៏ព្រមលេបថ្នាំពយា កាត់ចេញកាត់ចោល ហ្នឹងហើយអ្នកខ្លះមិនព្រមកាត់ចោលទេស្រឡាញ់ណាស់ថ្លើមហ្នឹងសុកចិត្តលេបថ្នាំពយាបងដល់ពយាទៅវានៅដែរហ្នឹងបងវានៅអាចជំងឺហ្នឹងអារោគហ្នឹងវានៅយូរទៅវារីកទៅទៅធំទៅធំទៅរហូតដល់ស្លាប់យើងដូចគ្នាបញ្ហាផ្លូវចិត្តតិចតួចតិចតួចយើងអត់កាត់នៅសេចក្តីទុកនឹងចោលទេចេះតែប្រមូលផ្ដុំសំមកបន្តិចម្ដងបន្តិចម្ដងអាតិចហ្នឹងចេះតែទទួលលឺលឺគ្រប់ទៅរឿងអាណាដាក់ស្អីមកចូលទាំងអស់យកទាំងអស់អារឿងមិនមែនរឿងខ្លួនឯងក៏ចេះតែទទួលយកមកប្រមូលយកមកទុកម្ដងតិចម្ដងតិចដល់ច្រើនទៅច្រើនទៅវាទៅជាដើររាប់ផ្លូវម្នាក់ឯងហ្នឹងហើយដូចកាយរបស់យើងនៅពេលដែលពេទ្យគេប្រាប់ថាសាច់មួយដុំហ្នឹងទោះអ្នកឯងស្រឡាញ់យ៉ាងម៉េចក៏ដោយប៉ុន្តែវាវិវត្តទៅជាមហារីកឲ្យខ្លួនអ្នកឯងស្លាប់អញ្ចឹងអ្នកឯងត្រូវតែកាត់ចោលកាលដែលយើងយល់ច្បាស់ដូចដុកទ័រថាត្រូវតែកាត់ចោលហើយព្រមឲ្យគេកាត់សាច់មួយដុំដែលស្រឡាញ់នឹងចោលហៅថាវិបស្សនាបញ្ញាគឺឃើញច្បាស់ថាសាច់នឹងទុកមិនបានចឹងអកុសលកុសលអកុសលក្នុងចិត្តសេចក្តីទុកក្នុងចិត្តនៅពេលដែលយើងពិចារណាថាតើអញទុកសេចក្តីទុកនឹងដើម្បីអីតើវាចម្រើនកុសលវាចម្រើនសុខវាចម្រើនអីដល់ខ្លួនអញនៅពេលដែលបែងចែកខុសត្រូវថាតើទុកទៅវាទុកដើម្បីអីហើយកាត់ចោលទៅវាចម្រើនអីអាហ្នឹងគេហៅថាវិបស្សនាបញ្ញាហ្នឹងគឺឃើញជាក់ច្បាស់ដោយបញ្ញាឃើញជាក់ច្បាស់ដោយបញ្ញាខ្លួនឯងការដែលយល់ជាក់ច្បាស់ហើយយើងកាត់បងចោលដូច្នេះទើបសេចក្តីទុកហ្នឹងវាដាច់ជាសមុជឆេតហើយបើសិនជាយើងគ្រាន់តែអយើងទៅសមាធិដូចញាតិញោមមកអង្គុយមួយអាត្មាហ្នឹងហើយចិត្តស្ងប់មួយផែតមួយផ្លែតទៅអានិវរណៈធម៌5ហ្នឹងវាក្របសង្កត់បានមួយផ្លែតផ្លែតចឹងហើយយើងគិតថាយើងដាច់កិលេសនិវរណៈធម៌5ហ្នឹងវាដាច់ជាសមុជឆេតអត់ទេនិវរណៈធម៌5អាចដាច់ជាសមុជឆេតទៅបានគឺអង្គឈានហ្នឹងវាទៅសម្លាប់និវរណៈធម៌5ហ្នឹងទៅបានប៉ុន្តែទីបំផុតនៅតែអាស្រ័យដោយវិបស្សនាបញ្ញាហ្នឹងដដែលអត់អាចចោលវិបស្សនាបញ្ញាគឺការគិតបែងចែកខុសហើយនឹងត្រូវនៅក្នុងខ្លួនយើងទាំងអស់គ្នាថាតើគួរទុកឬមិនគួរមិនគួរទុកសូមអនុមោទនាអឹងបែប អឺទៅមុខទៀតមិនរួចទេចាំព្រឹកណាញោមណាហ្នឹងហើយកុំវែងពេកកើនបច្ចៈញាតញោមថាជីវិតហ្នឹងងាយណាស់ញោមអាត្មាចង់និយាយពីការចម្រើនព្រហ្មវិហារធម៌4ទេញាតិញោមដែលចង់បានសេចក្តីសុខហ្នឹងញោមណាមេរៀនជីវិតមួយខ្លីញាតិញោមស្អែកចាំទទួលមេរៀនផ្សេងដែលញាតិញោមចង់បានសេចក្តីសុខផ្លូវចិត្តរបស់យើងណាហើយចង់ចម្រើនកុសលញាតិញោមមិនបាច់ទៅសុំពរពីប្រអិនប្រព្រំមិនបាច់ទៅពាក់ខ្សែចកេះមិនបាច់ទៅពាក់ខ្សែកថាមិនបាច់ទៅបោកក្អមមិនបាច់ទៅសុំប្រាថ្នាពីនរណាទេញោមប្រពុតបង្រៀនយើងងាយងាយមេរៀនជីវិតប៉ះសិនបើយើងយល់ហើយយើងបដិបត្តិតាមប្រពុតសុខណាញោមសុខណាព្រះអង្គឲ្យយើងចម្រើនព្រហ្មវិហារធម៌4ណាបងព្រហ្មវិហារធម៌4នឹងយើងចម្រើនផ្លូវចិត្តរបស់យើងឲ្យថ្នាក់ជាមួយព្រហ្មវិហារធម៌4នឹងគ្រប់ខណៈចិត្តចម្រើនបានកាន់តែច្រើនពេលណាគឺសេចក្តីសុខផ្លូវចិត្តរបស់ញាតិញោមមានកាន់តែច្រើនពេលនោះហើយយល់យល់យល់ព្រហ្មវិហារធម៌4ទេហើយអានឹងបត់ពិសោធន៍ខ្លួនអាត្មាផ្ទាល់ហើយញោមដែលមកចែកឲ្យញោមព្រោះមកបដិបត្តិខ្លួនឯងថាវាសុខមិនព្រហ្មវិហារធម៌4ពេលដែលយើងចម្រើនឲ្យថ្នាក់មែនតែនគឺសុខសុខសុខញោមសួរព្រះអង្គគ្រូយាននឿនលោកសត្វតែធ្លាប់បដិបត្តិលោកដឹងព្រហ្មវិហារធម៌4ព្រះអង្គគ្រប់ព្រះអង្គលោកចម្រើនធ្លាប់ចម្រើនព្រះអង្គទាំងធ្លាប់នៅព្រៃមិនធ្លាប់នៅព្រៃលោកធ្លាប់ចម្រើនព្រហ្មវិហារធម៌4ដល់កម្រិតដឹងថាសេចក្តីសុខផ្លូវចិត្តមានប៉ុណ្ណាញោមអត់អីមានអីលឺចេញចូលពីផ្លូវណាទ្វារ6នាំពីក្នុង6ក្រៅ6នាំចូលមកយ៉ាងម៉េចក៏ចិត្តរបស់យើងអត់សូវបរិក្ៈខ្លាំងដែរទោះបីយើងជាពុទ្ធជនក៏ដោយស្គាល់ព្រហ្មវិហារធម៌4ទេញោមស្គាល់ទូទៅហើយមិនមែនស្គាល់ទេណាមេករណាមុទតាបេខានេះតិចទៀតចូលឆ្នាំលោកទេសនារហូតញោមណាមេតាប្រែមកទៅសេចក្តីស្រឡាញ់រាប់អានមួយម៉ាត់មួយម៉ាត់ចុះករណាសេចក្តីអាណិតមុទិតាទោទុនទៅរកគេបេខាចិត្តជាកដាលញោមបើបាត់ភ្នែកបើភ្នែកផ្សាយតែចិត្តស្រឡាញ់ឲ្យគេបងអត់មានចិត្តស្អប់ បាត់ភ្នែកបើកភ្នែកមានតែសេចក្តីអាណិតទៅគេអត់មានការព្យាបាទកាលណាយើងមានតែសេចក្តីអាណិតសម្រាប់វិហង្សាចោលតែម្ដងមានតែសេចក្តីស្រឡាញ់បាត់ព្យាបាទតែម្ដងមានតែចិត្តទូទុនត្រេកអរទៅរកគេអត់មានអរតិទេអរតិគឺសេចក្តីមិនត្រេកអរនៅក្នុងចិត្តរបស់យើងគឺលែងមានណាបើយើងចម្រើនមុទិតាដល់កម្រិតដោយចម្រើនឧបេខាចិត្តជាកណ្ដាលដល់កម្រិតញោមចម្រើនគ្រប់ទាំង4ហ្នឹងបញ្ញមឈានរមែងប្រកបចំពោះញាតិញោមដែលចម្រើនថ្នាក់មែនតើណាសម្រាប់ព្រមវិធ4ហ្នឹងប៉ិនមិនមែនគ្រាន់តែឲ្យចិត្តរបស់យើងកើតឡើងមកគណៈមកគណៈយើងអត់ខឹងគេយើងអត់ស្អប់គេមកគណៈមកគណៈហ្នឹងហៅថាចម្រើនព្រមវិធ4ដល់កម្រិតអត់ទេពេលដែលយើងចម្រើនដល់កម្រិតសំបីយើងនៅជាមួយខ្លាក៏ខ្លាអត់ស៊ីដែរបាទនៅជាមួយកពើក៏កពើអត់ស៊ីដែរនិយាយថាវាមិនដែលដេចគុណបាទញោមអាត្មានិយាយចឹងវាដូចហួសវិស័យសម្រាប់ញោមជាវត្ថុជនញោមមើលព្រះទៅនៅជាមួយខ្លាជាមួយពស់ជាមួយអីឃើញវាបំរើព្រះវាមិនស៊ីព្រះណាព្រោះព្រហ្មវិហារធម៌4របស់ព្រះហ្នឹងគឺដល់កម្រិតព្រះអរហន្តវាខុសពីយើងគ្រប់គ្នាប៉ុន្មានថាអញ្ចឹងតិចក្រៃលោញាតញោមចង់សាកនៅស្រុកអាមេរិកនេះគេមានព្រៃកពើព្រៃខ្លាអញចម្រើនព្រហ្មវិហារប4ទៅសាកមើលអត់ទេញោមណាហ្នឹងអាស៊ីអត់ទេនិយាយពីព្រះអរហន្តទេយើងជាបឋិជននឹងវាមិនតាន់ដល់កម្រិតមួយដែលយើងអាចផ្សាយឲ្យពួកសពសត្វទាំងអស់ព្រោះការចម្រើនកម្មដ្ឋានគឺព្រហ្មវិហារធម៌4គឺផ្សាយគ្រប់ទិសទាំងអស់ព្រហ្មវិហារធម៌4គឺផ្សាយទៅគ្រប់ទិសទាំងពួងបើកភ្នែកបើកភ្នែកគ្រប់ដង្ហើមចេញចូលគឺមានតែសេចក្តីស្រឡាញ់មានតែសេចក្តីអាណិតមានតែសេចក្តីតូទុនទៅរកមនុស្សសត្វអិនព្រំអមនុស្សសំបីពួកអមនុស្សក៏មកគោរពយើងដែរពពុទ្ធព្រះអង្គគង់នៅតាណាពួកអមនុស្សពួកទេវតាចុះពីដើមឈើអស់មកគោរពព្រះទាំងមនុស្សទាំងសត្វដោយសារអានុភាពព្រហ្មវិហារធម៌4ហ្នឹងញាតិញោមចឹងព្យាយាមចម្រើនព្រហ្មវិហារធម៌4ទាំងអស់គ្នាឲ្យដល់ព្រមបានកម្រិតបណ្ណាសេចក្តីសុខផ្លូវចិត្តរបស់ញោមគឺមានកម្រិតប៉ុណ្ណឹងសត្រូវក៏ដោយមិត្តក៏ដោយបើកភ្នែកមានតែសេចក្តីស្រឡាញ់ប្តីយើងមិនត្រង់នឹងយើងក៏យើងមានតែសេចក្តីស្រឡាញ់ឲ្យគាត់មនុស្សក្បែរខ្លួនយើងនិយាយដើមយើងក៏មានតែសេចក្តីស្រឡាញ់ឲ្យមនុស្សហ្នឹងមានតែសេចក្តីអាណិតចំពោះមនុស្សហ្នឹងមានតែសេចក្តីតូទុនចំពោះសត្រូវឃើញកូនគេរៀនចប់បាក់ដប់រៀនចប់បណ្ឌិតទោះបីអ្នកនឹងពីមុនជាសត្រូវក៏ដោយកូនគេរៀនចប់ត្រេកអរជាមួយគេពេលដែលត្រេកអរជាមួយគេគេបានសុខហើយយើងបានសុខខ្លួនយើងបានសុខដោយអាត្មាធ្លាប់សួរញាតិញោមថាខ្មែរយើងច្រើនតែពេលខឹងអ្នកណាទៅយើងអត់ប្តឹងគេយើងថាអញអភ័យឲ្យឯងចុះធ្លាប់ឮពាក្យហ្នឹងហ៎មិនអភ័យឲ្យឯងទេគឺអភ័យឲ្យអ្នកណាគឺអភ័យឲ្យខ្លួនយើងមុនគេព្រោះពេលដែលយើងចងគំនុំគេប្តឹងគេចាប់គេដាក់គុកឬមុនពេលគេចូលគុកឬយើងទៅព្យាបាទគេយើងជេរគេយើងបន្ទុះសរាយទៅគេក្តៅកាយអ្នកណាញ័រចិត្តអ្នកណាឈឺចិត្តអ្នកណាក្តៅកាហាយអ្នកណាមុនគេខ្លួនយើងមុនគេណាញោមណាចឹងព្យាយាមយល់អាហ្នឹងពេលដែលយើងយល់ចឹងអាហ្នឹងបញ្ញាឬក៏អីបញ្ញាវិបស្សនាបញ្ញាកើតដល់ឃើញទេហ្នឹងហ่ะបានណាប៉ុណ្្នឹងចាំជួបគ្នាថ្ងៃក្រោយចប់មែនតើណាលោកគ្រូយប់ណាណិតញាតិញោមចាំស្អែកចាំស្ដាប់ទៀតមានមេរៀនជីវិតច្រើនសម្រាប់ញាតិញោមណាចប់ប៉ុណ្ណឹងសូមបានបនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនហើយចប់ទៅញាតិញោមម្ចាស់ទានដែលមកជាមួយអាត្មាចាំប្រកេនបច្ច័យចូលបនលោកគ្រូហើយថ្ងៃហ្នឹងទៅបើកណាថ្ងៃមកលើកនេះអត់បានប្រាប់ញាតិញោមច្រើនទេដោយសារមកកឋិនប្រាប់គាត់ហើយហើយខែ6ត្រូវធ្វើបនឲ្យញោមស្រីកណាដែរអញ្ចឹងអត់ហ៊ានប្រាប់ញាតិញោមដែរគ្រូហើយអញ្ចឹងទៅបានមកតែ3គ្រួសារបូកនឹងកណាមួយទៀតមិនមែន4គ្រួសារទេហ្មងឯងអញ្ចឹងមួយគ្រួសារ500មួយគ្រួសារ500ហើយបូកនឹងកណាមួយញោមឈឿនបាន500ដែរបូកមួយគ្នាហ្នឹងចឹងបាន2000ប្រគេនលោកគ្រូណាហើយបច្ច័យទេសនាកណាប្រមាណដាក់ចូលក្នុងប៉ុនហ្នឹងដែរហ្នឹងចូលអស់គ្នាអឥឡូវលោកគ្រូធម្មកថាលោកចូលមួយអាត្មាដែរបើចូលទាំងអស់គ្នាអញ្ចឹងណា205ទៀតចឹងបាន2205សម្រាប់អាត្មាមកពីនោះហើយលោកគ្រូឡងបិចលោកចូលដែរណាញាតិញោមសូមបានបនបានកសលទាំងអស់គ្នាញាតិញោមផងទទួលបនស្មើស្មើគ្នាបងមកមិនមែនអ្នកមានអីទេបានសទ្ធាញោមទេក្នុងវត្តតាមទម្លាប់មកហើយតាំងពីនៅខ្មែរទម្លាប់មកនៅខ្មែរទេសនៅវត្តមួយទេសបនសពមួយហើយទេសផ្ទះអ្នកក្រមួយអត់យកទេទេសតែផ្ទះអ្នកមានទេដែលយកហ្នឹងហើយអ្នកមានហ្នឹងមើលមិនបានដឹងមានឲ្យតែក្នុងសបុតបនគេដាក់តែឯកដំអុកញ៉ាដល់មានហ្នឹងហើយអញ្ចឹងទម្លាប់មកតែបនវត្តហើយនឹងបនតាមផ្ទះ ហើយអឺអ្នកក្រហើយនឹងបនសពព្រះអង្គដើរទេសមួយអាត្មាលោកដឹងអាជាស្រ័យអាត្មាបងបនសពនេះក៏អត់យកដែរប៉ុន្តែសពហ្នឹងបើសពអ្នកមានក៏អាត្មាអត់ចូលវិញដែរមើលព្រោះធ្លាប់មានសពអ្នកមានមួយនោះចូលទៅស្រាប់គេនិយាយដើមយើងគេថាគេមិនដឹងទម្លាប់យើងបនសពអត់យកអីគេថាលោកហ្នឹងមិនក៏រឹកម៉េះឯងប្រគេនតិចពេកក៏មិនដឹងនិយាយលឺមកតាមដល់មានញាតិញោមមកប្រាប់ដល់វត្តណាបាទអាត្មាអូចឹងមិនបាច់ទេថ្ងៃក្រោយអ្នកមានកុំចូលហ្នឹងហើយ អ្នកមានកុំចូលខ្មោចក៏ដោយក៏យកដែរបងហ្នឹងហើយបាទយកមកយើងយកមកធ្វើអីផ្សេងវិញទៅជួយសង្គមព្រោះញាតិញោមដឹងអាត្មាស្រាប់ហើយប៉ណ្ណឹងសុខសប្បាយទាំងអស់គ្នាញោមសុខចម្រើនទាំងអស់គ្នាអរគុណបង។